បានគ្នាចោលគុកកម្ដរកមោយឯកកោបន្ទោបពិធផ្ដួលផ្លន់យោម៉ូតូជាមួយគ្នាក្រុមហ៊ុន OS3 World Marketing Cambodia សំភ័អសុគភាពឧត្តមភាព Team Vermix 3មិនចាក់ មិនលេបមិនវះកាត់គ្រាន់តែលិបប៉ុណោះជន់សង្ស័យមេញថ្មីទៀតត្រូវបានសមាជិកជំនាញនៃការរាយការណ៍ប្រឆាំងបាត់លម្អព្រមតាន់កងរេយអាវុធហាត់រេធនីភ្នំពេញបញ្ជូនទៅតុលាការនីរុស្សីថ្ងៃទី27ខែមេសាឆ្នាំ2022ຄណៈដែលប៉ពុរបស់ខ្លួនមេទៀតត្រូវបានបញ្ជូនទៅដល់ពន្ធនាគារកាលពី3ថ្ងៃមុន ជនសងសាយឈ្មោះអឿនរស្មីហៅតុងភេទប្រុសអាយុ18ឆ្នាំមករបងមិនពិតប្រកបស្នាក់នៅភូមិចុងថ្ណលិចសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញត្រូវបានកម្លាំងជំនាញអាវុធហត្ថរាជធានីភ្នំពេញក្រុមខណ្ឌសែនសុខខតខ្លួនការពីវេលាម៉ោង21:30ថ្ងៃទី24ខែមេសាឆ្នាំ2022បន្ទាប់ពីរកឃើញជាមួយនឹងបាក់ពូ២នាក់ផ្សេងទៀតបានចូលរួមធ្វើសកម្មភាពធាក់ផ្តួលប្លន់យកម៉ូតូមួយគ្រឿងដោយប្រើកំបាត់ដេញកាប់ជនរងគ្រោះ ដំបងឡើយកម្លាំងអាវុធហត្ថរាជធានីភ្នំពេញក្នុងខណ្ឌសែនសុខឃាត់ខ្លួនជនសងសាយបានតែម្នាក់ប៉ុណ្ណោះគឺឈ្មោះវ៉ាន់សុកវិជការភេទប្រុសអាយុ21ឆ្នាំលុះក្រោយមកក៏បានបន្តការស្រាវជ្រាវឃាត់ខ្លួនជនសងសាយឈ្មោះអឿនរក្ខស្មីម្នាក់ទៀតរីឯជនសងសាយដែលនៅសល់សមត្ថកិច្ចជំនាញកំពុងស្រាវជ្រាវស្វែងរកចាប់ខ្លួនបន្ត ជនសងសាយឈ្មោះអឿនរស្មីហៅតុងបានសារភាពឲ្យដឹងថាកាលពីវេលាម៉ោង4:00នាទីព្រឹកថ្ងៃទី22ខែមេសាឆ្នាំ2022ខ្លួនបានបាក់ពូ២នាក់ទៀនឈ្មោះវ៉ាន់សុកវិជការហៅកានិងឈ្មោះវុនបានជិះម៉ូតូមួយគ្រឿងម៉ាកស៊ីរុះពពណ៌ខ្មៅក្រហមគ្មានស្លាកលេខធ្វើសកម្មភាពធាក់ម៉ូតូជន់រងគ្រោះម៉ាកប៊ីតពពណ៌ក្រហមសេរីឆ្នាំ2019បាក់ស្លាកលេខ នំពេញមួយ IQ 6683បណ្ដាលឲ្យដួលខណៈពេលនោះឈ្មោះវិនក៏កាន់កាប់ដីកាប់នារីរងគ្រោះ២នាក់នោះបន្ទាប់មក នៅថ្ងៃវ័នសកវិជ្ជការហៅការបានលើកម៉ូតូជិះរោមគ្រោះជិះកិច្ចខ្លួនចំណាយខ្លួននឹងឈ្មោះវិនជាអ្នកជិះពីក្រោយរួចហើយក៏បាច់ផ្លៅគ្នារៀងរៀងខ្លួនបន្ទាប់ពីបាច់ផ្លៅគ្នាມັນបានប្រហែលម៉ោងផងស្រាប់តែឈ្មោះវ័នសកវិជ្ជការត្រូវបានសម្ាតកិច្ចអាវុធហັດខត់ខ្លួនបានតែម្ដងរហូតដល់វេលាម៉ោង21:30នាទីថ្ងៃទី24ខែមេសាឆ្នាំ2022រੂខ្លួនក៏ត្រូវបានសម្ាតកិច្ចអាវុធហັດស្រាវជ្រាវរកឃើញនិងខត់ខ្លួនជាបន្តហើយកាន់ឡងមកខ្លួននឹងបាក់ពួកធ្លាប់បានធ្វើសកម្មភាព ពីប្លួចកាច់កង់ម៉ូតូចំនួន២លឺផងដែរ